ប្រហែលថ្ងៃមុនខ្ញុំផុសអាសយោរុញដើររបស់កូនខ្ញុំនេះហើយក៏មានបងប្អូនគាត់ចូល comment ច្រើនមែនតើគាត់ថាសុំពីរបៀបធ្វើផងហើយសួរថាធ្វើអស់ម៉ានអីម៉ានចឹងណាហើយក៏មានអ្នកខ្លះទៀតសុំទិញសុំអីចឹងទៅដូចជាក្នុងវីដេអូនេះអញ្ចឹងប្តីខ្ញុំកំពុងតែធ្វើនឹងធ្វើឲ្យបងស្រីម្នាក់នៅខាងត្បូងឃ្មុំព្រោះដោយសារតែគាត់សុំទិញត្បូងគឺខ្ញុំពីអ្នកប្តីខ្ញុំអត់ចង់ធ្វើឲ្យដែរបងប្អូននៅឃើញថាផ្ញើទៅវាអស់សេវាអស់អីច្រើនណាស់ហើយណាមួយអានឹងវាអត់ពិបាកធ្វើទេបើយើងគ្រាន់តែប្រាប់ខ្នាតហើយប្រាប់របស់របរឲ្យគាត់ទៅគាត់អាចទិញធ្វើខ្លួនឯងបានប៉ុន្តែនិយាយឡើងនិយាយចោះទៅគាត់ថាគាត់អត់ចេះទេគាត់ចង់ឲ្យខ្ញុំធ្វើឲ្យចឹងណាពេលហ្នឹងខ្ញុំស្ទាក់ស្ទើរដែរខ្ញុំអត់ចង់ឆ្លើយថាយល់ព្រមទេប៉ុន្តែដល់ពេលខ្ញុំសួរប្តីខ្ញុំទៅប្តីខ្ញុំថាអត់អីទេធ្វើឲ្យគាត់ទៅគាត់ឲ្យខ្ញុំគិតគូរតម្លៃអស់ម៉ានអីម៉ានតាមសយោនឹងយើងទិញគេអស់ម៉ានអីម៉ានចឹងទៅប្រាប់តម្លៃទៅតាមហ្នឹងទៅឲ្យគាត់អ្នកចេញសេវាចេញអីចឹងទៅបើគាត់ចង់បានចឹងណាយើងមនុស្សស្រីម៉ូម៉ូមើលទៅគេអត់ចេញធ្វើអត់ចេញដែរបងប្អូនប៉ុន្តែបើថាមនុស្សប្រុសដាក់មកគឺដឹងតែគាត់ចេះហើយគ្រាន់តែឃើញប៉ុណ្្នឹងហ៎ហើយប្តីខ្ញុំវិញណាលើកទី1ធ្វើរៀងយូរបន្តិចបងប្អូនប៉ុន្តែដល់ពេលលើកទី2នេះអត់យូរសោះហ្មងអត់ដល់20នាទីទេហើយបានចេញពីធ្វើការមកម៉ោង11ញ៉ាំបាយញ៉ាំអីហើយរៀបចំធ្វើឲ្យគាត់ប្រហែលជាម៉ោង12យកអីវ៉ាន់នឹងទៅដាក់ឲ្យបាត់ហើយនៅក្នុងនឹងគឺខ្ញុំដាក់ដោះវាចេញសិនហើយខ្ញុំបន្ថែមកាវឲ្យគាត់នឹងឲ្យគាត់យកទៅរៀបខ្លួនឯងព្រោះដោយសារតែយើងរៀបហើយដាក់ទៅវាញ៉ៃញ៉ៃចងេងចងាង។